Hello mọi người, welcome back មកកាន់ video ថ្មី. ចឹងណាបានដឹងថាមករយៈនេះគឺមាន topic AI ពាសពេញលើបណ្ដាញសង្គមមែនតើ. ហើយអ្នកក៏ចង់ដឹងពីការវិវត្តរបស់វាផងដែរ. ជាពិសេសគឺតាក់ទងជាមួយនឹង ChatGPT. ប៉ុន្តែថ្ងៃនេះខ្ញុំមកនិយាយអំពី AI ថ្មីមួយដែល Binance បានធ្វើការបង្កើតឡើង. AI មួយនេះគឺវាពិតជាពិសេសមែនតើ. ដែលអាចឲ្យអ្នកនរធ្វើការបង្កើតរូបភាពទៅតាមការសម័យរបស់អ្នកនរគ្នា. ហើយយករូបភាពមួយនឹងខ្លាចតែជា NFTនឹងដាក់លក់នៅលើទីផ្សារឲ្យវាឈរជើងនៅលើ blockchain បានជារៀងរហូតផងដែរចង់ដឹងថា product ថ្មីរបស់ Binance នេះវាមានលក្ខណៈពិសេសនៅណាខ្លះ Let's get into the video product ថ្មីរបស់ Binance នេះវាមានឈ្មោះថា Bicasso ដែលគេហៅថា Binance Bicasso ហើយ Binance អ្នកទាំងអស់គ្នាអត់ទាន់ស្គាល់ Binance ជាអីគេទេខ្ញុំសូមនិយាយខ្លះខ្លះទៅសិន Binance គឺជា top exchange មួយដែលខ្ញុំមកនិយាយបានថា top one exchange នៅលើពិភពលោកតែម្ដងមកដល់ពេលនេះដែរជា exchange មួយដែលអាចមកចិត្តបានដែលតាក់ទងជាមួយនឹងការជួញដូរទៅលើ crypto និងការ transfer ទៅលើ crypto ជាពិសេសអ្នកដែលរំកាក់រឿង bitcoin អីផ្សេងៗហ្នឹងនឹង token នឹងអីហ្នឹងអ្នកនរគ្នាអញ្ចឹងអ្នកដែលគាត់ចង់ធ្វើការទិញកាក់ឬមកក៏លក់កាក់ឬមកក៏ transfer កាក់ឲ្យគ្នាទៅលើពិភពលោកគឺអាចប្រើប្រាស់ជាមួយនឹង Binance ដោយមានទំនុកចិត្តបានហើយក្នុងនាមខ្ញុំជា KOL របស់ Binance ផងដែរខ្ញុំអាចធ្វើការណែនាំអ្នកទាំងអស់គ្នាបានអាច register តាមរយៈ remote link របស់ខ្ញុំក៏បានដូចគ្នាអញ្ចឹងសម្រាប់ product ថ្មី line នេះវាពិតជាពិសេសមែនដែរគ្រាន់តែថាខ្ញុំចង់ explain ឲ្យតាក់ទងជាមួយនឹង Binance ត្រួតត្រាសិនហើយបើសិនជាអ្នកទាំងអស់គ្នាមានការចាប់អារម្មណ៍អ្នកអស់ចង់ធ្វើការទិញកាក់ឬមួយក៏ចង់ធ្វើការដាក់កាក់យកកាចង់ស្វែងយល់ពីការរកចំណូលតាក់ទងជាមួយនឹង crypto អ្នកអស់អាចចូលទៅមើល video នៅខ្ញុំនៅលើ YouTube បានគេដូចជារបៀបនៅក្នុងការចុះឈ្មោះនោះគឺចូលទៅកាន់ YouTube channel របស់ខ្ញុំហើយចូលកន្លែង playlist ហើយមើលកន្លែង Binance ហ្នឹងគឺវីដេអូតាក់ទងជាមួយនឹង Binance របស់ខ្ញុំទាំងអស់គឺមានតែប៉ុណ្្នឹងឯងប៉ុន្តែខ្ញុំអត់ប៉ះពាល់លុយកាក់របស់អ្នកទាំងអស់គ្នាទេក៏ដូចជាការទៅទិញកាក់នេះទិញកាក់នេះខ្ញុំអត់មានណែនាំអ្នកទាំងអស់គ្នាទេអីដែលខ្ញុំណែនាំគឺណែនាំពីរបៀបប្រើប្រាស់តាក់ទងជាមួយនឹង Binance only បានន័យថាអ្នកចង់ស្វែងយល់ពី Binance អ្នកអាចមកតាមបានជាមួយនឹងខ្ញុំបានប៉ុន្តែបើអ្នកចង់ធ្វើការស្វែងយល់ពីកាក់ផ្សេងផ្សេងអ្នកចង់ធ្វើការវិនិយោគអាចទៅ research តែខ្លួនឯងបានពីព្រោះខ្ញុំនឹងមិនប៉ះពាល់លុយកាក់របស់អ្នកទាំងអស់នេះទេប៉ុន្តែខ្ញុំមកយល់បងអ្នកទាំងអស់នេះមួយបើអ្នកអត់ជាសមាជិកថ្មីរបស់ Binance អ្នកអត់គួរតែ register តាមរយៈ link ខ្ញុំបើសារតែ link របស់ខ្ញុំគឺមាន referral ដែលមានគ្នារបស់យើងគាត់ធ្វើការចុះឈ្មោះចូលមែនទែនដែលជាសហគមន៍របស់យើងមួយអញ្ចឹងអ្នកអាច register តាមរយៈ link ខ្ញុំគឺខ្ញុំមាន commission ឲ្យអ្នកទាំងអស់ដូចគ្នានៅពេលដែលអ្នក register តាមរយៈ link ខ្ញុំពេលដែលគ្នាយើងនៅក្នុងនោះគាត់ធ្វើការទិញកាក់ឬមកលក់កាក់ឬមកគាត់អត់ទៅបានពី shooter ពី sport ពី earn អញ្ចឹងទៅគឺ commission របស់យើងគឺមានការ share គ្នាណាទទួលបានដូចគ្នាមានការ share នេះទៅវិញទៅមកអត់ដូចគ្នាយ៉ាងនេះគឺជាផលចំណេញនៃការ register តាមរយៈ domain link របស់ខ្ញុំដោយសារតែមាន register តាមរយៈ domain link របស់ខ្ញុំចូលមែនទែនហើយ supply មានអ្នក trade នៅក្នុង domain link របស់ខ្ញុំប្រហែលជា 1,000 អ្នកជាងផងដែរបាទអញ្ចឹងយើងចាត់កាត់ត្រួសត្រាសទៅដែលយើងមកនិយាយពីមុខងារ AI ថ្មីដែល Binance បានបញ្ចូលផងដែរហើយការវិវត្ត AI សម្រាប់ Binance នេះគឺគាត់គ្រោងធ្វើឲ្យមុខងារមួយនេះដែលគេហៅថាវាគឺជាការត្រៀមបញ្ចូល AI ទៅក្នុងវិស័យឧស្សាហកម្មមួយដែលយើងហៅថា blockchain យានៅតែចង់ឲ្យ blockchain ជាមួយនឹង AI វាដើរសន្ទឹមគ្នានិងដើរជាមួយគ្នាផងដែរបានជា Binance ឡាញ់ប្រដាប់ថ្មីមួយដែលមានឈ្មោះថា Bicasso នេះឡើងតើ Bicasso វាគឺជាអ្វីBicasso គឺជាមុខងារមួយដែលអាចឲ្យអ្នកធ្វើការ upload នៅរូបភាពដែលអ្នកធ្វើការ collect យកមកហើយធ្វើឲ្យរូបភាពមួយហ្នឹងវាឆ្នៃទៅជារូបភាព digital art ឬមកបរូបភាពទៅតាមការសម័យរបស់អ្នកនរគ្នាបានវានឹងឆ្នៃទៅជាលក្ខណៈជា NFT ចាំវានឹងឆ្នៃទៅជាលក្ខណៈ NFT អ្នកនរគ្នាបន្ទាប់មកអ្នកអាចយក NFT ហ្នឹងទៅដាក់ជា profile នៅលើ Binance របស់អ្នកនរគ្នាក៏បានទៅដាក់ទៅចូលជា blockchain ដែលយើងអាចធ្វើការដាក់វាលក់នៅលើបណ្ដាញ trade market NFT ក៏បានដូចគ្នាមិនតែប៉ុណ្ណោះយើងអាច share វានៅលើបណ្ដាញសង្គមផ្សេងៗដែលវាអាចធ្វើការ collect និងធ្វើការផ្សារភ្ជាប់ជាមួយនឹង NFT បានដូចគ្នាផងដែរវាពិតជាពិសេសមែនតើហើយខ្ញុំបានធ្វើការសាកល្បងតេស្តជាមួយនឹងមុខងារនេះហើយដែលអ្នកអាចមើល video នេះបានខ្ញុំបានធ្វើការ upload រូបភាពញ៉ាំខ្ញុំ selfie មួយយើងគ្រាន់តែ upload ចឹងមកបន្ទាប់មកយើងសម័យអមថាខ្ញុំចង់ហូរនោះវាទៅជាស្រៀងដូចជា John Wick Iron Man ឬមួយក៏ Iron Man អីចឹងហ្នឹងណាអញ្ចឹងយើង generate វាមកវានឹងឆ្លៃរូបយើងឲ្យវាទៅជា digital art បែបនោះដែលទៅជា NFT ហើយវានឹងចេញជាលក្ខណៈ4 collection ឲ្យយើងខ្ញុំហៅរូបភាពណាមួយដែលខ្ញុំពេញចិត្តយកមកខ្ញុំដាក់វាទៅ profile ខ្ញុំ share វាអញ្ចឹងទៅហើយខ្ញុំផុសវាចូលនៅក្នុងទីផ្សារអញ្ចឹងទៅប៉ុន្តែខ្ញុំសង្ឃឹមឆាប់ៗនេះគេនឹងបើកឲ្យ trade ជាដើមឥឡូវនេះគេអត់បើកឲ្យ trade ទេ
อันนี้คือในครั้งนี้มีแค่เอาก็คือยังบันแต่สมมติมุกนี้มีมุกสมัยประธานจูนในต่างประเทศให้มุกนี้มุกนี้นักบัญชีพลเรือนในครั้งไงติมพายบุตรขามุกนั้นให้ไงติมพายปั้นนั่นคือแคมเปญกิจกรรมมาไปจังเนี่ยน้องได้ด่าตอนมันโจรุ่มเนี่ยน้องช่างสะระบบสมมติมุกนี้นั่นเนี่ยน้องอาจจะเปิดแก ช่วยโจตามอย่าดมน้องลิงยมในมีในครั้งผมเนี่ยได้ชิสเตอร์ใบนั้นเฮ้ยเนี่ยได้ตอนได้ชิสเตอร์ใบนั้นอาจจะชิสเตอร์ตามอย่าดมน้องลิงบางยมซึ่งจำจวนตามลิงอินไวบางยมบนนี้ได้ชิสเตอร์ให้ตามอย่าดมน้องลิงยมเฮ้ยอาจจวนตามลิงอินไวอันนี้ที่บางยมบ้านในยมบ้านบ้านนั้นในครั้งผมนั้นจวนตัวเนี่ยน้องอาจจะเปิดแก่อาจจะมีหลักการในครั้งแก่ติดตัวบ้านแต่บริษัทเนี่ยโจมุนเก่งนั่นติดตัวบ้านที่คิดมุ้ยนำไว้เช่นในครั้งแก่ประกาศมินอันนั้นที่น้องสมัยขลุ่นไอ้มามันเนี่ยมุ่งเนี่ยมุ่ยบ้านไอ้ใช่นับไปเดี๋ยวเนาะเรียก invite friend มาต่อติด invite friend มันมุ่ยติดเนาะนั่นตัววันมุ่ยดีขึ้นได้แบบจังมีวิสัยมันนั่นสมัยแคมเปญนั่นได้แต่ชักน้องวิ่งไอ้ที่มาพายแบบเปิ้ลรอฮอดน้องไอ้ที่มาพายแบบวนมองไงอันนั้นไปเอาคนเนาะนี่มันเต้นสมัยการตามมันตัวสนามวิจารณ์มุ่ยนี่หายยืนรองจำมือนั่งไอ้ที่พายวนมุ่งเรียนมุ่ยนี่ขนาดจะประดับทำไมหรือว่าใบนั้นนี่หนึ่งล้านจะพลัดแก่ไอ้ได้ไปชื่อ AI ทำไมมุ่ยวิสัยมันเต้นแต่ยุ่งกระทำเวลาอ้อมันเด่นนายสิ่งที่กฎบ้านสมรชิตในขณะนี้ครับประจวบAI จะมีนำบล็อกเชนนำไปได้ถึงตั้งเรียกจุดนี้ในวิดีโอกราย